Bonjour à tous, bienvenue sur notre chaîne Apprendre avec moi. ស្វាគមន៍អ្នកទាំងអស់គ្នាសាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំអូខេបើទោះបីជាមិនសូវមានអ្នកមើលប៉ុន្តែខ្ញុំនៅតែបញ្ចេញមេរៀនឲ្យអ្នកនរគ្នាមើលហើយបើនៅចប់នៅពេលដែលចប់សៀវភៅនេះគឺយើងនឹងទៅដល់សៀវភៅទី2ណាមេរៀនថ្មីកម្រិត2ណាA2អូខេអញ្ចឹងយើងកុំគិតឆ្ងាយច្រើនពេកឥឡូវយើងចូលដល់ទំព័រទី66ដែលនិយាយអំពី apprendre à parler មានថាយល់ឬក៏រៀនដើម្បីនិយាយសំណូមពរអ្វីធ្វើអ្វីមួយណាធ្វើអ្វីមួយយើងសំណូមពរធ្វើអ្វីមួយគេថា Est-ce que vous voulez écouter ces CD តើលោកចង់ស្ដាប់តន្ត្រីទេចង់ស្ដាប់ចម្រៀងនៅក្នុងកាសែត CD ហ្នឹងទេ CD ហ្នឹងទេ Voulez-vous danser អ្នកឯងចង់លោកឯងឬក៏កញ្ញាចង់រាំទេតាមបរិបទនៃការបកណា Tu veux danser avec nous អូនចង់រាំមួយបងអត់ឬក៏អូនឯងចង់រាំមួយពួកបងអត់ណាភាសាស្នេហាណាអូខេហើយខាងក្រោមគេដាក់ថា jouer au football ណា regarder la télévision aller au restaurant aller au cinéma ចឹងទាំងអស់ហ្នឹងគឺសិតតែពាក្យឬក៏ប្រយោគ clear ដែរអ្នកនរគ្នាគួរតែចេះគួរតែចាំណាអូខេ jouer à ណា jouer à នេះគេដាក់ខាងលើ jouer à ណាលបាយប្រជាប្រិយខ្មែរមានលក្ខណៈសែងចោលឈូងទាញព្រាត់ស្វាដណ្ដើមទីបោះអង្គញក្រុងមន់ចាប់កូនខ្លែងដណ្ដើមស្លឹកឈើណាអានេះបារាំងអត់មានទេណាយើង jouer គេ jouer à លក្ខណៈសែងចឹងមក jouer à ចោលឈូង jouer à ទាញព្រាត់អានេះឈ្មោះរបស់យើងណាអត់មានកែភាសាបារាំងអត់មានទេហ្នឹងដាក់មកណាសេជាសំនៀងជាបារាំងមកត្រូវហើយអូខេអញ្ចឹងយើងខាងក្រោមនេះគេដាក់ថាយល់ព្រមណាយល់ព្រមអញ្ចឹងទម្រង់នៃការយល់ព្រមមានអីខ្លះមានពាក្យថា d'accord c'est d'accord oh oui je vais bien oui je suis libre អូខេអញ្ចឹងទាំងអស់ហ្នឹងសិតតែជាទម្រង់នៃការយល់ព្រមណាដូចដល់សួរអ្នកនរគ្នាថាចង់ស្ដាប់ចម្រៀងអត់ oui d'accord ឬក៏ d'accord c'est d'accord អូខេហ្នឹងសិតតែទម្រង់នៃការយល់ព្រមទាំងអស់អូខេឥឡូវប្រកែកម្ដងណាទម្រង់នៃការប្រកែកណា non je ne veux pas excusez-moi je ne veux pas j'ai un cours de français ណាអញ្ចឹង non je ne veux pas ហ្នឹងអាចថាអ្នកទាំងអស់គ្នាជាមិត្តភក្តិចិត្តស្នាគ្នាមែនទែនណាបើយើងនិយាយខ្មែរថាស៊ីបាយអត់អត់ស៊ីហើយណាអាហ្នឹងទម្រង់ហ្នឹងទម្រង់បដិសេធណាប៉ុន្តែបើសិនជាយើងទៅស្គាល់គ្នាយើងថា excusez-moi អញ្ចឹងទៅណាមានថាសូមអភ័យទោសខ្ញុំអត់ចូលចិត្តទេខ្ញុំអត់ញ៉ាំបាយទេខ្ញុំអត់ឃ្លានទេហើយទម្រង់ excusez-moi ហ្នឹងមួយទៀតគឺប្រើសម្រាប់អ្នកដែលមានឋានៈខ្ពស់ជាងយើងណាឬអាចជាគ្រូឪពុកម្ដាយយើងអីចឹងទៅយើងប្រើពាក្យ excusez-moi ហ្នឹងហើយអូខេអញ្ចឹងនៅខាងក្រោមនេះគេថាអីគេ j'ai un examen je me repose je fais des exercices je suis occupé je suis occupé je ne suis pas libre je suis fatigué je suis malade je suis libre អញ្ចឹងទី1បកថាខ្ញុំមានការប្រឡងខ្ញុំចង់សម្រាកទី2ណាខ្ញុំមានការធ្វើលំហាត់ je suis occupé នេះមានន័យថាខ្ញុំរវល់ឬស្មើនឹង je ne suis pas libre មានន័យថាខ្ញុំអត់ទំនេរទេ je suis fatigué មានន័យថាខ្ញុំអស់កម្លាំងមិនខ្សោយលះលហើយឬក៏យើងណាអាចយើងធ្វើការច្រើនពេកឬក៏រៀនច្រើនពេក je suis malade មានន័យខ្ញុំឈឺហើយខ្ញុំមានជំងឺឈឺ je suis libre ខ្ញុំទំនេរចឹងគេដាក់ថា et toi មានន័យសួរមកយើងវិញ et toi est-ce que tu veux aller au marché dimanche តើអ្នកឯងចង់ថ្ងៃអាទិត្យអ្នកឯងចង់ទៅផ្សារទេចង់ទៅផ្សារមួយខ្ញុំទេណានេះជាសំណួរដែលគេសួរទៅយើងណាអញ្ចឹងបើអ្នកគ្នាចង់ឬមិនចង់អ្នកគ្នាឆ្លើយមកនេះបើចង់ d'accord c'est d'accord បើមិនចង់ non je ne veux pas ឆ្លើយយ៉ាងមកណាហើយបើយល់ល្អទៅសេមកណាសេមកឲ្យខ្ញុំមើលឲ្យណាថាវាត្រូវខុសផ្ញើទៅ page ទៅខ្ញុំកែឲ្យណាអូខេក៏លេខមកមើលទំព័រទី67មានអ្វីប្លែក67ឬក៏67មានអ្វីប្លែកគេថាគុណនាមចង្អុលណាគុណនាមចង្អុលនេះ Chers, cette ណា Chers, cette ណា Chers, cette ណាអញ្ចឹងគេមានបែងចែកឯកវចនៈនិងពហុវចនៈអូខេឯកវចនៈមានភេទស្រីនិងភេទប្រុសបារាំងគឺគ្រប់ពេលវេលាគ្រប់ទីកន្លែងគឺមានភេទរបស់វាអញ្ចឹងពហុវចនៈមានពាក្យសេណាពហុឯកវចនៈមាន Chers ហើយនិង cette ណា Chers បូកព្យញ្ជនៈ
ណាអ្នកនេះយល់ទេសើរបស់ព្យញ្ជនៈមានន័យថាបើសិនជាអក្សរផ្ដើមនៃពាក្យរបស់ហ្នឹងព្យញ្ជនៈព្យញ្ជនៈតេព្យញ្ជនៈអេព្យញ្ជនៈបេព្យញ្ជនៈមានតែអក្សរណាអក្សរហ្នឹងផ្ដើមដោយអក្សរអាមាន A ទេមាន B មាន C មាន S មាន T មាន V ណា W ហ្នឹងគឺយើងប្រើសិតហ្នឹងមកណាយល់រួមពាក្យណាដែលអត់មានស្រៈផ្ដើមខាងមុខហ្នឹងគឺយើងប្រើសើប៉ុន្តែបើសិនជាពាក្យមួយចំនួនដូចជាពាក្យថា la pre ហ្នឹង la pre គឺប្រើដោយអក្សរ A ហ្នឹងគឺអាស្រៈហ្នឹងគឺផ្ដើមនៅមុខពាក្យហ្នឹងគឺយើងប្រើសិតណាស្រៈណាឯស្រីសម្រាប់ស្រីសិតទៅនេះផ្ដើមស្អីក៏យើងដាក់សិតទៅហ្នឹងមកណាផ្ដើមដោយអក្សរ A ក៏យើងដាក់សិតទៅឲ្យតែភេទស្រីណា A E I O O Y ហ្នឹងឲ្យតែស្រីយើងដាក់សិតហ្នឹងមកមិនឲ្យមានការប្រែប្រួលទេណាអូខេឥឡូវយើងគេដាក់ខាងក្រោមដែលថាគុណនាមចង្អុលប្រើសម្រាប់ចង្អុលបង្ហាញមនុស្សឬវត្ថុណាមនុស្សឬវត្ថុ J'aime beaucoup ces cassettes de hip hop អញ្ចឹងដល់ពេលដែលយើងដាក់ set នេះ C នេះមកគឺយើងចង្អុលទៅវាហើយណាហ្នឹងគឺគុណនាមចង្អុលណា CD de hip hop អញ្ចឹងយើងចង្អុលទៅកាសែត CD ហ្នឹងហើយមិនអញ្ចឹងណាបើយើងមិនចង្អុលគេមិនដឹង CD មួយណាអូខេអញ្ចឹងគេដាក់បន្តទៀតគេថា Regardez cette chemise blanche elle est belle អញ្ចឹងគេដាក់ថានោះកលេចមើលនោះគាត់តែយើងសូកលេចមើលនោះគេចង្អុលទៅបាត់ហើយកលេចមើលអាវសមីមួយនោះអាវកណាត់មួយនោះពណ៌ខៀវនោះអាវនោះស្អាតអស់ហើយមូលហេតុអីគេដាក់ elle est belle ដោយសារ chemise នេះជាភេទស្រីអូខេ elle នេះគឺបើយើងអង់គ្លេសវាស្មើនឹង it is good it's look nice it's nice ណា elle est belle ណាអញ្ចឹងបារាំងវាមានការផ្លាស់ប្ដូរវាអញ្ចឹងបើយើងមើលមិនទាន់ទេមិនដឹងថាជប់ L ស្រីហានាងស្អាតនិយាយពីក្អៅមិនចេញនាងស្អាតវិញក្អៅហ្នឹងស្អាតហ្នឹងនេះ L នេះគឺជំនួសឲ្យ cette chemise ហ្នឹងគេអត់ដែរសរសេរពាក្យដដែលនៅក្នុង clear មកបន្ទាត់ហ្នឹងអត់មានពាក្យ cette chemise រហូតទេគឺគេជំនួសណាទីទៀតអ្នករៀនដល់ហើយអូខេអញ្ចឹងទៅមុខទៀតគេថាគេប្រើសើមុខនាមប្រុសឯកវចនៈចាប់ផ្ដើមដោយព្យញ្ជនៈណាឧទាហរណ៍ ce vélo ce gâteau ce table ណាសិតតែជាពាក្យដែលផ្ដើមដោយព្យញ្ជនៈហើយជាភេទប្រុសអូខេចង់មានពិបាកទេមេរៀនគេបញ្យល់ហើយខ្ញុំក៏បញ្យល់បន្ថែមទៀតអ្នកនរគ្នាហើយមួយទៀតគេថាគេប្រើសិតមុខនាមប្រុសឯកវចនៈចាប់ផ្ដើមដោយស្រៈនេះដូចខ្ញុំនិយាយអញ្ចឹងណានេះឃើញទេ ce élève ដល់ពេលទៅជាសិតណា cet élève នេះគេបដូរទៅ cet élève គេដាក់ ce គេដាក់ cet élève មានថាសិស្សប្រុសម្នាក់នោះណាយល់ទេអ្នកនេះអូមួយទៀតឧទាហរណ៍ថាarbre cette table មានដើមឈើនោះភេទប្រុសដែរណាឡោមប្រុសដែរអូខេអញ្ចឹងប្រមមកវិញអ្នកនរគ្នាត្រូវចំណាំថា ce ប្រើជាមួយនឹងពាក្យដែលផ្ដើមដោយព្យញ្ជនៈ cette ប្រើជាមួយពាក្យដែលផ្ដើមដោយស្រៈហើយ cette គឺប្រើជាមួយនឹងនាមភេទស្រីហើយ c'est គឺប្រើជាមួយនឹងប្រុសទាំងស្រីពហុវចនៈអូខេឥឡូវយើងមកមើលការបំបែកកិរិយាសព្ទ vouloir ហើយនឹង pouvoir នៅតង់ présent អូខេតង់ présent មានន័យថាបច្ចុប្បន្នអកាលអញ្ចឹងគេនឹងឲ្យអ្នកគ្នាមើលហើយវាមានដំបងខាងឆ្វេងដៃគេដាក់ថា pouvoir អាចណាអង់គ្លេសអាចអីគេទៅ can ណាអញ្ចឹង je veux tu veux il ou elle non je peux tu peux il ou elle peut nous pouvons vous pouvez ណា il ou elle peuvent អូខេអញ្ចឹងខ្ញុំអាចអ្នកអាចលោកឯងអាចទាំងអស់គ្នាអាចពួកយើងអាចណាពួកអ្នកឯងព្រោះវាពហុវចនៈហ្នឹងអាចមិនដឹងអាចធ្វើអីយើងមិនដឹងទេណាប៉ុន្តែការបំបែកកិរិយាសព្ទវាគឺបំបែកអញ្ចឹងអូខេឥឡូវវា vouloir ម្ដង vouloir ចង់ណា je veux tu veux il ou elle veut nous voulons vous voulez il ou elle veulent អូខេនេះគឺជាការបំបែកកិរិយាសព្ទ vouloir
cái này thì tình á ở miền thì sai cái pin tình đấy bà cái sạp khác cái dương thần tình là cái sạp khác những ai bằng bài vì chỉ lẽ là radical được khi mà vô thằng mê điền môn trăng nè ok lấy dương mà khẳng cáo cái đã thật kia là sạp tiếng ở đây thật là cao cái sạp vouloir năng cái sạp pouvoir trái sẽ chỉ cái sạp đài nè yang này vô lấy chẳng nơi cao cái sạp vouloir năng cái sạp pouvoir nhau này thật đã cái sạp đài mà kì mạnh bái là cái sạp TP nè tôi mi tha je veux danser cái danser này nhóm trong ròm chắc danser này mạnh bái tới giờ bậc thiên tam bậc thiên je đừng thế nè tạo từng đồng mà kia máu TP il peut parler français còn ai thìภาษาฝรั่งมันchẳng bạc lấy đã cái sạp đài mà kia máu nè này cứ chỉ cả pra cái sạp vouloir nâng pouvoir cái đôi chỉ cả bằng bài cái sạp pouvoir nâng vouloir nè chẳng mê điên dương chọc tầm ní nè mê điên đầm nắng chùm nói thầm mày bà dương nó chọc tầm ní chùm nói grammaire mày bây giờ có nè từ bỏ thì học sập ẩm pần lắm hai sản phẩm đặc biệt tam toán và tam toán đấy mơ xa làng vinh cứ ở bên bà đây so không ai nơi lừa đường sành nè ô của vua merci à đây mà